1ខែមិថុនាឆ្នាំ2021បាទមានវត្តមានខ្ញុំបាទមីស្ទ័រធីកំពុងតែស្ថិតនៅតាមមណ្ឌលផ្លូវបេតុងមួយកន្លែងនៅក្នុងភូមិក្បាលដំរី2អសង្កាត់កកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺមានរថយន្តព្រុសបើកបររថយន្តជាចិន2អ្នកមួយគ្រឿងបានបុកលូដែលដាក់នៅតាមបណ្ដោយផ្លូវបេតុងបាទអាមកន្លែងនេះបណ្ដារងការខូចខាតយ៉ាងដំណំមកផ្ទាល់តែម្ដងបាទហើយក្នុងនោះដែរគឺមិនបង្កឲ្យមានអ្នករងរបួសនោះទេបាទហើយក៏បានជនជាតិចិន2នាក់បានចាក់ចែងពីទីតាំងកន្លែងកាត់ហេតុបាត់ហើយបាទគឺបន្សល់ទុកតែនារី2នាក់នៅទីតាំងកន្លែងកាត់ហេតុនេះផងដែរបាទព្រមទទួលចិនចាំបងប្អូនជួយចែករំលែកនៅព័ត៌មាននេះម្នាក់មួយហើយយើងក៏អត់ទាន់ដឹងថាក្នុងរឿងនេះដែរគឺការបើកបររបស់គាត់ហ្នឹងគឺយើងអត់ទាន់ដឹងថាគាត់ងួយដេកឬក៏គាត់ពិសានៅគ្រឿងស្រវឹងបានដល់ថ្នាក់បើករថយន្តមកធ្វើការបុកលូពេញទំហឹងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំបែបនេះព្រមទទួលជនហើយនេះដែរគឺជារថយន្តតូចតូយូតាប្រុសដែលពួរអានេះគេហៅពួរថាពួរទឹកបិចព្រមទទួលជនបាទដែលឲ្យយើងទៅមើលស្លាកលេខរថយន្តទាំងអស់គ្នាបែបព្រមទទួលជនបាទបាទនេះគឺជារថយន្តបាទប្រុសដែលមានស្លាកលេខបាទភ្នំពេញ 2BA 95-42 បាទភ្នំពេញ 2BA 95-42 ផងដែរដែលបើកបោដោយជនជាតិចិន2នាក់ផងដែរប៉ុន្តែយើងអត់ទាន់ដឹងថានៅក្នុងការបើកបោគឺមានមនុស្សស្រីដែលរួមដំណើរឬអត់ឬក៏ជាមនុស្សប្រុសទៅពីគឺយើងអត់ទាន់ដឹងដែរព្រោះថាយើងដឹងថាជាជនជាតិចិនផងដែរដែលធ្វើការបើករថយន្តប្រុសមួយគ្រឿងនេះផងដែរបាទគឺគាត់បើកបោបណ្ដាលឲ្យព្រេចង្កូតមកបុកលូដែរដាក់នៅឯខាងផ្លូវនេះដែលជាលូដាក់សម្រាមព្រមទទួលជឿនបាទគឺបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំផ្ទាល់តែម្ដងពីទីតាំងកន្លែងកើតហេតុហើយបងប្អូនយើងទៅតាមដានទស្សនាជាមួយខ្ញុំបាទនៅកន្លែងដែលខូចខាតនៃរថយន្តផងដែរបាទនេះគឺជាចំណុចខូចខាតនៃរថយន្តប្រុសបាទនៅខាងមុខនេះដែរគឺខូចខាតយ៉ាងដំណំកបុលរថយន្តខាងមុខនេះគឺបានប៉ើងឡើងលើផ្ទាល់តែម្ដងហើយក៏មានការបែកកញ្ចក់នៅខាងមុខនិងមានការផ្ទុះពងនៅខាងក្នុងរថយន្តដល់តែ2ឯណោះបាទពងសវត្ថិភាពនៅក្នុងរថយន្តនេះផងដែរព្រមទទួលជននៅក្នុងនេះដែរគឺមិនមានអ្នករងរបួសទេប៉ុន្តែគាត់បានចាក់ចែងពីទីតាំងកន្លែងកើតហេតុបាត់ហើយឥឡូវនេះគឺសូមវត្តមានបាទសមាជិកយើងបានមកដល់នៅទីតាំងកន្លែងកើតហេតុបើຕົកមិនចេះទៀតកន្លែងនេះផ្លូវកោងផងព្រមទទួលជនអាចនឹងមានការបង្កទៅជាគ្រោះថ្នាក់ផ្សេងៗដល់បងប្អូនប្រជាពលរដ្ឋដែរគាត់បើកបរនៅពេលយប់ហើយណាមួយផ្លូវនេះដែរគឺមានស្ថានភាពងឹតផងដែរអញ្ចឹងហើយគឺសមាជិកយើងសូមវត្តមានសមាជិកបាទមកដល់នៅទីតាំងកន្លែងកើតហេតុដើម្បីជួយសម្រួលបាទនឹងធ្វើការយកករថយន្តនេះអាចគៀនសិនទៅបាទដើម្បីដោះស្រាយយ៉ាងណាយ៉ាងណីតទៅមុខទៀតនោះក៏ធ្វើតាមស្ថានភាពទៅចោះប៉ុន្តែរថយន្តនេះគឺនៅអែបកដាផ្លេសបាទកាលលោមានបងប្អូនយើងណាមកដែលជិះម៉ូតូមកឬក៏បើកបោតាមមជ្ឈបាយណាមួយមកគឺអាចនឹងប៉ះអីទៀតព្រោះកន្លែងនេះគឺងឹតផងដែរគឺនៅជិតនឹងផ្សារព្រែកទាផ្ទាល់តែម្ដងបាទជិតនឹងផ្សារព្រែកទាផ្ទាល់តែម្ដងដែលនៅក្នុងភូមិក្បាលដំរីទី2សង្កាត់កកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទប្រិមត្តជនហើយឡើយនេះគឺយើងឃើញថាបន្សល់ទុកតែនារីបាទ2នាក់បាទដែលនៅទីតាំងកន្លែងកើតតែប៉ុណ្ណោះអញ្ចឹងប្រិមត្តយើងជួយចែករំលែកនៅព័ត៌មាននេះដើម្បីចែកជូនដល់បងប្អូនយើងបាទប្រិមត្តបានទស្សនានៅក្នុងការឡាយរបស់អង្គភាពសាព័ត៌មានសវណ្ណភូមិប៉ុស្តិ៍ផងដែរដើម្បីកែលោបងប្អូនយើងដែលនៅម្ដុំនោះបានទស្សនានៅការឡាយរបស់អង្គភាពសាព័ត៌មានសវណ្ណភូមិប៉ុស្តិ៍បង្កើននៅការប្រុងប្រយ័ត្ននៅកន្លែងផ្លូវកោងនេះផងដែរបាទគឺកន្លែងផ្លូវកោងចេញពីផ្សារព្រែកទាទៅរកផ្លូវសាព័ត៌មានរុស្ស៊ីខាងមុខប្រលីយន្តហោះអន្តរជាតិភ្នំពេញចឹងហើយបងប្អូនយើងប្រុងប្រយ័ត្នទាំងអស់គ្នាហើយយើងឃើញថារឿងងឹតបន្តិចហើយបាទអធិស្ឋានដល់បងប្អូនប្រិមិត្តរួមជាមួយនឹងបងប្អូនប្រជាពលរដ្ឋយើងផងដែរបាទហើយយើងឃើញស្រាប់ហើយបាទគឺបាទនេះគឺលូនេះគឺបាក់ចំនួន2កង់ផងដែរបាទនៅខាងមុខខ្ញុំបាទនេះផ្ទាល់តែម្ដងបាទបាទហើយនៅខាងក្រោមនេះបាទគឺអូបាទជ្រៅណាស់បាទមើលទៅចិត្តបាទនេះបាទមានធ្លាក់លូទៀតបាទមកលូនេះគឺថាមកចូលរួមចែករំលែកព័ត៌មាននេះទាំងអស់គ្នាបងប្អូនប្រិមត្តជននេះគាត់ជាព័ត៌មានធំដែលយើងទទួលបានពីទីតាំងនៅកន្លែងកើតហេតុអត់តែប៉ុណ្ណោះបាទយើងឃើញហើយរថយន្តទុះពងមកបាទអើយ
សង្ស័យតែសវឹងស៊ីមសេនបាទសង្ស័យតែសវឹងផងក៏មិនដឹងបងប្អូនយើងបាទគឺយើងក៏មិនអាចសន្និដ្ឋានថាគាត់សវឹងឬក៏គាត់ងួយដេកដែរគាត់អាចជាពលក៏ធម្មតាដោយសារអ្នកបើកបររថយន្ត2អ្នកនេះគឺបានអាចចាក់ចេញពីទីតាំងកន្លែងកើតហេតុបាត់ទៅហើយបាទមិនសល់ទុកតែជាតំណាងរបស់គាត់ហ្នឹងឬក៏យ៉ាងណានៅទីតាំងកន្លែងកើតហេតុនេះព្រមទទួលជន់បាទហើយយើងឃើញហើយបាទគឺបង្កនៅការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងអ្នកសារព័ត៌មានជាច្រើនអង្គភាពផងដែរមកផ្ដិតទិដ្ឋភាពនៅក្នុងហេតុការណ៍ដែលរថយន្តព្រុសមួយគ្រឿងបានបុកលូដែលដាក់នៅតាមផ្លូវនេះដែរគឺចំនួនបាក់អស់ចំនួនបាក់ជា2តែម្ដងបាទមិនថាលូនេះតែមួយដើមទេបាទគឺបាក់ជា2តែម្ដងបាទគឺមិនដឹងថាលបឿននៅក្នុងការបោកបោគឺលបឿនប្រមាណនោះទេព្រមទទួលជន់បាទគឺបណ្ដាលឲ្យខ្ទេចឲ្យស្ទើរតែទាំងស្រុងហើយនៅផ្នែកខាងមុខនេះហើយក៏មានការផ្ទុះពងសុវត្ថិភាពដល់តែ2ឯណោះនៅខាងមុខនៅកន្លែងកាប៊ីននឹងផងដែរព្រមទទួលជន់បាទនេះផងដែរគឺជាពងដែលបានផ្ទុះផងដែរពងសុវត្ថិភាពគឺពងចង្កូតនិងពងខាងមុខនោះបាទការពារសុវត្ថិភាពនោះបាទព្រមទទួលជន់បាទឥឡូវបងស្រីចាញ់តែសម្លេងក៏បានដែរគាត់បើកបងហ្នឹងគឺបើកបងមរុខប្រុសនឹង2មែនបងស្រីអត់ទេខុសមួយទៅបងខុសមួយស្រីមួយបងណាមានទេតែគាត់តែឯងគាត់តែឯងទេអូគាត់ជាមនុស្សប្រុសទេបងណាចាអូឥឡូវគាត់តាបាត់ហើយគាត់មានរងរបួសហីអត់អីហ៎អត់អីទេអូអញ្ចឹងអញ្ចឹងគឺមុនហ្នឹងមានសមត្ថកិច្ចអីមកទេបងប្រុសអូបងស្រីខ្ញុំមកដាក់ចំមុខទេបងអាចចេញតែសម្លេងទៅបានទេបងស្រីខ្ញុំសុំសាកសួរពលរដ្ឋមានតិចបងអូនផ្សារពលរដ្ឋមានអង្គភាពផ្សារពលរដ្ឋមានសមត្ថភាពប៉ុស្តិ៍បាទពេលមកទៅជិនយើងបានទទួលពលរដ្ឋមានបឋមខ្លះពីបងស្រីខាងលើដែលគាត់បានមកចេះហើយថាគឺបើកបរដោយជនជាតិចិនបាទគឺផុសម្នាក់ណាម្នាក់បាទម្នាក់គឺម្នាក់បាទមុនតបងគឺពីរនាក់អញ្ចឹងសុំកែតម្រូវគឺតែម្នាក់ទេតែមិនមានអ្នកការរងរបួសអីទេបាទគឺគាត់បានចាក់ចេញពីទីតាំងកន្លែងកើតហេតុហើយមកសល់ទុកបងស្រីដែលជាតំណាងរបស់គាត់នេះគឺ2អ្នកផងដែរបាទនៅទីតាំងកន្លែងកើតហេតុបាទហើយរឿងការដោះស្រាយយ៉ាងណានោះក៏យើងក៏ទាន់ដឹងដែរទោះតែមានវិធានការពីសមត្ថកិច្ចហើយក្នុងការផ្សាយនេះដែរក៏ស្នើសុំដល់កងកម្លាំងសមត្ថកិច្ចដែលនៅក្នុងមូលដ្ឋានសូមមកដល់ទីតាំងកន្លែងកើតហេតុនេះផងដែរដើម្បីធ្វើការយករថយន្តអាប់គីនទៅកន្លែងណាសិនបាទដោយសារកតុយរថយន្តនេះរៀងអាចបាទរៀងលយមកផ្លូវដែរអញ្ចឹងហើយអាចមាននឹងការប្រឈមនឹងការគ្រោះថ្នាក់ដល់បងប្អូនយើងផ្សេងទៀតដែលគាត់ធ្វើដំណើរដោយមធ្យោបាយណាមួយទៅតាមបណ្ដោយផ្លូវនេះដែរបាទឥឡូវរថយន្តមកពីនោះទៀតហើយបាទពីមុនទៅជន់មកគឺផ្លូវនេះដែរគឺតូចស្ងាត់ហើយមានរថយន្តបើកច្រើនមែនតើណាពីមុនទៅជន់បាទណាតូចហ្នឹងបាទគឺគូតរថយន្តប្រុសពណ៌ទឹកបិចនេះដែរបាទគឺលយមកផ្លូវខ្លាំងមែនតើអញ្ចឹងហើយគឺក្នុងការផ្សព្វផ្សាយនេះដើម្បីចូលរួមចែករំលែកនូវព័ត៌មានមួយដល់បងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងទូរទស្សន៍សិកជនដែលតែងទៅតាមដានរាល់ការផ្សាយបាទអញ្ជើញទស្សនាទាំងអស់គ្នាហើយប្រុងប្រយ័ត្នទាំងអស់គ្នាដែលបើកបរតាមផ្លូវនេះគឺផ្លូវនេះដែរគឺឈ្មោះពីផ្សារព្រែកទាទៅរកផ្លូវសហព័ត៌ស៊ីនៅខាងមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញផងដែរបាទប្រិមត្តជនអញ្ចឹងដល់កន្លែងកោងនៅខាងមុខរោងចក្រមួយហ្នឹងសូមបងប្អូនយើងមានការប្រុងប្រយ័ត្នបាទគឺឃើញផាសស្អាតមកគឺរៀងលឿនដែរប្រិមត្តជនបានមកពីខាងនោះបាទហើយយើងឃើញស្រាប់ហើយបាទអញ្ចឹងហើយសូមវត្តមានសមត្ថកិច្ចឬក៏កងកម្លាំងយើងបាទសូមមកធ្វើការសម្រួលយករថយន្តទៅអែបគៀនសិនបាទដើម្បីជួយបញ្ជានៅការគ្រោះថ្នាក់ណាមួយដែលយើងមើលមិនឃើញទេប្រិមត្តទូទៅចិនបាទកែលោកបងប្អូនយើងណាធ្វើដំណើរឲ្យមកលឿនទៀតអាចនឹងប៉ះមកតង់ទៀតចឹងទៅបាទមកកទៅជាគ្រោះថ្នាក់ណាមួយទៀតទៅបាទប្រិមត្តទូទៅចិនបាទអូឥឡូវនេះគឺជាមានរថយន្តបានមកហើយបាទគឺក៏មកធ្វើការអូសរថយន្តនេះដើម្បីយកទៅជួសជុលឬក៏យកទៅណាក៏យើងអត់ទាន់ដឹងដែរប្រិមត្តទូទៅចិនបាទបាទហើយនេះចំណុចខូចខាតនៃរថយន្តព្រុសផងដែរបាទឃើញថាលូនេះមកកង់បាក់ជា2តែម្ដងបាទមិនដឹងថាលបឿនប្រមាណទេនៅក្នុងការបើកបររបស់គាត់តើគាត់មានហូបគ្រឿងស្រវឹងឬក៏ងងុយដេកក៏យើងអត់ទាន់ដឹងដែរណាព្រមទៅជិនដោយសារគាត់បានចាក់ចេញពីទីតាំងកន្លែងកើតហេតុបាត់ហើយបាទចឹងហើយសូមបងប្អូនយើងទាំងអស់គ្នាបាទមកកើតនៅការប្រុងប្រយ័ត្នបាទកើតនៅការប្រុងប្រយ័ត្នទាំងអស់គ្នានៅក្នុងការបើកបរបាទ
ើសិនជាមានការមួយដេកឬក៏យ៉ាងណានោះសូមបងប្អូនយើងធ្វើការសម្រាកនៅកន្លែងឯកគ្នាណាមួយដែលសុវត្ថិភាពបាទឬក៏ចូលកន្លែងណាមួយទៅដើម្បីរកអីពិសាឲ្យសិនទៅឲ្យស្វាងសិនទៅដើម្បីបន្តដំណើរទៅមុខទៀតហើយមួយទៀតនោះដែរគឺបងប្អូនយើងបាទបើសិនជាបើកបោកុំពិសាគ្រឿងសវឹងណាបងប្អូនបើសិនជាសវឹងសូមកបើកបោបាទកែលោកអង្គរទៅជាគ្រូថ្នាក់ណាមួយដល់បងប្អូនប្រជាពលរដ្ឋយើងដែលរួមដំណើរតាមផ្លូវអញ្ចេះមួយចេះពីរបងប្អូនព្រមិត្តគឺពិបាកមែនទែនបាទហើយយើងឃើញស្រាប់ហើយគឺនេះគឺផ្លូវរៀងស្ងាត់ដែរមកតឯងទេបាទនេះគឺជារថយន្តព្រោះមកតឯងទេខូចខាតនៅផ្នែកកម្បូលខាងមុខនេះគឺធ្ងន់ធ្ងរមែនទែនទៅមតជនបាទស្ទើរតែទាំងស្រុងតែម្ដងបែកធុងទឹកបាទបែកកញ្ចក់បាទផ្ទុះពងសុវត្ថិភាពទៀតបាទបាទសូមបញ្ជាក់បងប្អូនផងដែរបាទគឺរថយន្តមួយគ្រឿងរថយន្តតូរចាក់តូរយូតាប្រុសបាទគឺបើកបោដល់ជិតជិតចិនម្នាក់មិនមកអមានមកអរងរបួសទេបាទគឺខូចខាតតែរថយន្តតែប៉ុណ្ណោះឥឡូវនេះដែរក៏បានតាក់តងធ្វើការហៅរថយន្តស្ទួយដើម្បីស្ទួយរថយន្តទៅធ្វើការជួសជុលឬក៏យកទៅណាបន្តទៀតក៏យើងអត់ទាន់ដឹងដែរណាព្រមទទួលទស្សនវិជ្ជារបស់យើងបាទបាទមកកនការភ្ញាក់ផ្អើលខ្លាំងមែនទែនបងប្អូនព្រមទូទាស់ជនបានតាមម្ដាយផ្លូវបេតុងមួយកន្លែងនៅក្នុងភូមិបាទក្បាលដំរីទី2សង្កាត់កាកា2ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនេះផងដែរបាទគឺមិនដឹងថាផ្ទៃជកោតយ៉ាងម៉េចបានមកដល់ថ្នាក់បុកយ៉ាងពេញទំហឹងបាទបណ្ដាលឲ្យបាក់លូជា2បាទនៅតាមម្ដាយផ្លូវបេតុងនេះផងដែរបាទគឺអពុតជារន្ធត់មែនទែនហើយក៏សំណាងមួយផងដែរដែលបានពងសុវត្ថិភាពធ្វើការជួយសង្គ្រោះបាទមិនបង្កឲ្យរងរបួសនោះទេចំពោះអ្នកបើកបោះបាទប្រិមត្តជនបាទបាទអរគុណច្រើនបងប្អូនប្រិមត្តដែលចំណាយពេលដើម្បីម្លាយខ្ញុំមីស្ទ័រធីបាទសូមបញ្ចប់នៅការ live ទៅត្រង់នេះបាទជាចុងក្រោយដែរបាទសិនខ្ញុំបាទធ្វើការអធិប្បាយបាទលើលោះខ្វះខាតត្រង់ប្រការណាមួយបាទក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនប្រិមត្តដែលចំណាយពេលដើម្បីម្លាយតាមដានរាល់ការផ្សាយរបស់អង្គភាពសារព័ត៌មានស្ពានភូមិផុសផងដែរបាទសិនជាបងប្អូនយើងចង់ផ្ដល់នៅការសបផ្សាយ sponsor spot ពាណិជ្ជកម្មរបស់បងប្អូនបងប្អូនអាចតតមកកាន់លេខទូរស័ព្ទដែលក្រុមការងារយើងខ្ញុំធ្វើការដាក់ caption នៅខាងក្រោមវីដេអូផងដែរបាទសិនជាបងប្អូនយើងចង់តាមដានទស្សនារាល់ការផ្សាយ live បន្តផ្ទាល់បាទ24ម៉ោងឬ25ម៉ោងបងប្អូនចូលទៅកាន់ Facebook search ពាក្យពួកសារព័ត៌មានសវណ្ណភូមិបងប្អូនជួយចុច like និងចុច subscribe នៅទូបានព័ត៌មានថ្មីថ្មីផងដែរបាទរាល់ព័ត៌មានបន្តយើងខ្ញុំធ្វើការ update ចូលទៅក្នុងគេហទំព័រអសារព័ត៌មានសវណ្ណភូមិផងដែរបាទគណៈពិតខ្ញុំបាទ Mr. T រួមជាមួយនឹងក្រុមការងារអង្គភាពសារព័ត៌មានសវណ្ណភូមិផងធ្វើសេចក្តីរាយការណ៍ពីកន្លែងកើតហេតុបាទសូមអរគុណហើយសូមគោរពលា